សម្ដេចថបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីកម្ពុជានៅយប់ថ្ងៃទី22ខែសីហាឆ្នាំ2024បានណែនាំឲ្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈបន្ធូរបន្ថយលក្ខណៈនៃការថតរូបនិងសម្រួលនីតិវិធីចូលទស្សនានៅតំបន់រមណីយដ្ឋានអង្គរសម្ដេចថបតីបានណែនាំក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុប្រគល់ភារកិច្ចជូនគ្រឹះស្ថានអង្គរកែសម្រួលនីតិវិធីកំណត់អត្តសញ្ញាណទេសចរទស្សនាប្រាសាទនៅក្នុងតំបន់អង្គរឲ្យមានភាពសាមញ្ញដោយបច្ចុប្បន្នភ្ញៀវដែលទិញសម្បត្តិចូលទស្សនាត្រូវឆ្លងកាត់នីតិវិធីច្រើនត្រូវបំពេញរួមទាំងការថតរូបពាក់កាតហើយពេលខ្លះការឆែកនៅពេលភ្ញៀវដើរនៅក្នុងបរិវេណប្រាសាទដែលអាចធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ភ្ញៀវក្នុងឱកាសថ្លែងសារពិសេសស្ដីពីសមិទ្ធផល1ឆ្នាំរបស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានៃកម្ពុជាសម្ដេចថបតីហ៊ុនម៉ាណែតមានប្រសាសន៍បញ្ជាក់យ៉ាងដូចនេះថាហើយក្រៅពីការបដូរម៉ោងនេះក៏លោកមកខ្ញុំក៏បានណែនាំក្រសួងវប្បធម៌វិចិត្រសិល្បៈបន្ធូរលក្ខណ្ឌនៃការថតរូបនៅតំបន់រមណីយដ្ឋានអង្គរដើម្បីជួយបង្កលក្ខណៈឲ្យប្រជាពលរដ្ឋនិងភ្ញៀវទេសចរជាតិនិងអន្តរជាតិក្នុងគោលបំណងលើកតម្កើងលើកកម្ពស់ការផ្សព្វផ្សាយសម្បត្តិបេតិកភណ្ឌជាតិនិងជំរុញវិស័យទេសចរប្រទេសយើងខ្ញុំក៏បានណែនាំដល់ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពុននីរតបកុលភារកិច្ចជូនគ្រឹះស្ថានអង្គរឲ្យកែសម្រួលនីតិវិធីនៃការកំណត់អត្តសញ្ញាណទេសចរចូលទស្សនាប្រាសាទនៅក្នុងតំបន់អង្គរឲ្យមានភាពសាមញ្ញដែលបច្ចុប្បន្នភ្ញៀវដែលទិញសំបុត្រចូលទស្សនាត្រូវឆ្លងកាត់នីតិវិធីច្រើនការបំពេញនីតិវិធីបែបបទច្រើនរួមទាំងការថតរូបពាក់កាតហើយពេលខ្លះគឺការឆែកនៅពេលដើរកំសាន្តនៅក្នុងបរិវេណប្រាសាទដែលអាចធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ភ្ញៀវមិនមែនបន្ទុះទៅដល់មន្ត្រីរបស់យើងទីជាកាតព្វកិច្ចនិងភារកិច្ចដែលធ្វើប៉ុន្តែយើងត្រូវកែនីតិវិធីបានឲ្យគិតគូរអំពីនីតិវិធីអ្វីដែលយើងថាអាចជៀសផុតពីការថតរូបយកព័ត៌មានហើយធ្វើបានដោយរាល់ថ្ងៃទៅជាធ្វើនីតិវិធីដែលឯកឧត្តមអគ្គបណ្ឌិតសភាចារអនពុននិរតបានរៀបការមកខ្ញុំបានកំពុងគិតគូរពីជំរើសមួយចំនួនរួមទាំងដូចជាកងដៃពាក់ដែលមានបាខូតទៅទៅឬមួយក៏ QR code នៅក្នុងទូរស័ព្ទតែម្ដងដែលភ្ញៀវទិញហើយគឺមិនចាំបាច់ថតរូបដាក់រូបថតពាក់កាតអីចេញចូលនោះទៀតទេដើម្បីធ្វើយ៉ាងណាឲ្យកាន់តែប្រសើរឡើងព្រោះចំណុចតូចតូចនេះហើយដែលធ្វើឲ្យប៉ះពាល់ដល់ការងារធំហើយបើយើងស្រួលនៅចំណុចតូចតូចនេះខ្ញុំគិតថាយើងអាចជួយស្រួលទៅដល់វិស័យទេសចរនៅតំបន់អង្គរនេះក៏កាន់តែល្អប្រសើរទាំងមគ្គទេសទេសចរក៏យើងអាចជួយស្រួលទៅតាមការគូការដែលខ្ញុំដាក់កាន់លើទាំងគូការទៅដល់ភ្ញៀវទេសចរផ្សេងផ្សេងដើម្បីធ្វើយ៉ាងណាឲ្យបទពិសោធន៍នៃភ្ញៀវទេសចរជាតិនិងអន្តរជាតិក៏ដូចជាបងប្អូនដែលចង់ទៅថតរូបនៅតំបន់កោរបស់យើងកាន់តែស្រួលកាន់តែងាយកុំឲ្យពាក់ព័ន្ធនីតិវិធីច្រើនហើយពេលជាមួយគ្នាក៏ងាយស្រួលដល់បងប្អូនមន្ត្រីអនុវត្តរបស់យើងអាជ្ញាធរអប្សរារបស់យើងក៏ងាយស្រួលនៅក្នុងការអនុវត្តពលលក្ខខណ្ឌកាន់តែសាមញ្ញការងារបងប្អូនពិនិត្យក៏កាន់តែតយហើយអាចបដោតទៅលើការងារធំធំនៅក្នុងការថែរក្សាសុខភាពប្រសាទនិងទេសចរនៅទីនោះ
បើតាមប្រសាសន៍សម្ដេចធិបតីការធ្វើឲ្យលក្ខខណ្ឌកាន់តែសាមញ្ញភ្ញៀវទេសចរក៏រីករាយហើយមន្ត្រីធ្វើការពាក់ព័ន្ធនឹងរមណីយដ្ឋានអង្គរក៏ងាយស្រួលធ្វើការដែរសូមជម្រាបថាថ្មីៗនេះមានការចុះផ្សាយក៏ដូចជាការពិភាក្សាគ្នានៅតាមបណ្ដាញសង្គមមួយចំនួនពាក់ព័ន្ធនឹងតម្លៃសេវាកម្មថតវីដេអូនិងរូបភាពរបស់អាជ្ញាធរជាតិអប្សរាដោយបានលើកឡើងថាមានតម្លៃថ្លៃជាដើមជាមួយគ្នានេះក៏មានការយល់ច្រឡំថាអាជ្ញាធរជាតិអប្សរារឹតបន្តឹងការថតរូបនៅរមណីយដ្ឋានប្រាសាទអង្គរប៉ុន្តែបើតាមអាជ្ញាធរជាតិអប្សរាតម្លៃសេវាកម្មថតវីដេអូនិងរូបភាពសម្រាប់ប្រភេទអាជីវកម្មដែលបានកំណត់ក្នុងសេចក្តីជូនដំណឹងកាលពីថ្ងៃទី2ខែសីហាឆ្នាំ2024គឺជាតម្លៃនៃសេវាកម្មដែលបានអនុវត្តតាំងពីអំឡុងឆ្នាំ2012មកម្លេះនិងពុំមានការដំឡើងតម្លៃណាមួយឡើយអាជ្ញាធរជាតិអប្សរាក៏ធ្លាប់លើកឡើងថាมันមានការហាមឃាត់ទេចំពោះការថតរូបភាពឬវីដេអូសម្រាប់ចងក្រងជាអនុស្សាវរីយ៍ផ្ទាល់ខ្លួនឬលក្ខណៈទេសចរដើម្បីផ្សព្វផ្សាយសិល្បៈនិងវប្បធម៌ឲ្យពិភពលោកបានស្គាល់ពីភាពទាក់ទាញនិងសម្បត្តិវប្បធម៌ដ៏អស្ចារ្យរបស់កម្ពុជា។